គណៈបក្សសង្គ្រោះជាតិប្រកាសមិនទទួលស្គាល់ការបោះបង្គោលព្រំដែនប្រទេសកម្ពុជាវៀតណាមដោយបដិញ្ញាថានឹងសាររើឡើងវិញនៅសន្ធិសញ្ញាព្រំដែនដែលគណៈបក្សនេះអះអាងថាខុសច្បាប់ក៏ប៉ុន្តែលោកហ៊ុនសែនថាការឯកភាពលើការបោះបង្គោលព្រំដែននេះគឺរឹតចំណងទំនាក់ទំនងល្អរវាងប្រទេសទាំងពីរគណៈបក្សសង្គ្រោះជាតិដែលតំណាងឲ្យប្រជាពលរដ្ឋខ្មែរកន្លះប្រទេសចាត់ទុកការចោះកិច្ចព្រមព្រៀងគ្នារឿងបោះបង្គោលព្រំដែនរវាងប្រទេសកម្ពុជានិងវៀតណាមដែលបានបោះរួចចំនួន 84% នោះថាជាការចោះហត្ថលេខាកាត់ទឹកដីខ្មែរឲ្យវៀតណាមដោយស្របច្បាប់នៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី5ខែតុលាពោលគឺភ្លាមៗក្រោយលោកហ៊ុនសែននិងនាយករដ្ឋមន្ត្រីវៀតណាមលោកង្វៀនសួនហ្វុកមូលមាត់គ្នារឿងព្រំដែននេះគណៈបក្សសង្គ្រោះជាតិប្រកាសជាអលារិទ្ធមិនទទួលស្គាល់និងមិនអាចទទួលយកបានជាដាច់ខាតនៅការព្រមព្រៀងគ្នាលើបញ្ហាបោះបង្គោលព្រំដែនដែលធ្វើតាមសន្ធិសញ្ញាព្រំដែនឆ្នាំ1985ដែលគណៈបកនេះចាត់ទុកថាជាសន្ធិសញ្ញាខុសច្បាប់នោះការដែលគណៈបកសង្គ្រោះជាតិប្រឆាំងដាច់ខាតទៅនឹងការព្រមព្រៀងគ្នារឿងបោះបង្គោលព្រំដែនដែលយកសន្ធិសញ្ញាមានបញ្ហាមកធ្វើជាគោលនោះគឺដោយសារតែសន្ធិសញ្ញាឆ្នាំ1985នោះត្រូវបានធ្វើមោឃភាពឬក៏ប្រកាសលុបចោលដោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991និងរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1993រួចទៅហើយប្រតិកម្មរបស់គណៈបកប្រឆាំងនេះធ្វើឡើងតបទៅនឹងចំណុចទី3និងទី4នៃសេចក្តីថ្លែងការណ៍រួមដែលមាន23ចំណុចរវាងកម្ពុជានិងវៀតណាមក្នុងឱកាសដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែននៅប្រទេសវៀតណាមកាលពីថ្ងៃទី5ខែតុលានៅក្នុងចំណុចទាំងពីរនេះខាងលោកហ៊ុនសែននិងខាងភាគីវៀតណាមយល់ព្រមចុះហត្ថលេខាលើឯកសារច្បាប់ចំនួន2ទាក់ទងទៅនឹងបញ្ហាព្រំដែនរួមមានសន្ធិសញ្ញាបំពេញបន្ថែមលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងកម្ពុជានិងវៀតណាមនិងទី2ពិធីសាខាន់សីមានិងបោះបង្គោលព្រំដែនគោករវាងកម្ពុជានិងវៀតណាមដែលភាគីទាំងពីរបញ្ជាក់ជាថ្មីនៅការព្រមព្រៀងរឿងព្រំដែននេះនិងទទួលស្គាល់ពីវឌ្ឍនភាពនៃខណ្ឌសីមានឹងការបោះបង្គោលព្រំដែនគោកដែលសម្រេចបានមកដល់បច្ចុប្បន្នប្រមាណ 84% ការចុះកិច្ចព្រមព្រៀងទទួលស្គាល់បញ្ហាព្រំដែនដែលកំពុងតែជំរងចម្រាស់នេះត្រូវបានប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាតជំទាស់ដែរដោយលើកឡើងថាការព្រមព្រៀងគ្នាក្នុងស្ថានភាពបែបនេះគឺជាគ្រោះថ្នាក់បំផុតសម្រាប់ប្រទេសកម្ពុជាលោកថាមេដឹកនាំនិងអ្នកដែលចូលរួមចុះកិច្ចព្រមព្រៀងដែលធ្វើឲ្យបាត់ដីរបស់ខ្លួនបែបនេះគឺជៀសមិនផុតពីការរងការរិះគន់ថាជាអ្នកមិនស្មោះត្រង់នឹងជាតិជាមេដឹកនាំក្បត់ជាតិគឺថាអញ្ចឹងវាមិនខុសទេយើងដោយសារអីដោយសារតែបញ្ហាដែលគាត់ខំការពារវៀតណាមការពារដោយភ្លេចគិតអំពីតើកូនចៅគាត់ថ្ងៃក្រោយទៅប្រជាពលរដ្ឋថ្ងៃក្រោយទៅបើសិនជាខ្លាចយុវជនជាតិភាគតិចនៅលើទឹកដីខ្លួនឯងតើមានការជិះចាប់ប៉ុណ្ណាលោកម៉ែនណាតស្នើឲ្យភាគីកម្ពុជាគួររកយន្តការអន្តរជាតិដើម្បីដោះស្រាយបញ្ហាព្រំដែននេះជាជាងសម្រេចតែភាគីវិវាទដោយគ្មានអាជ្ញាកណ្ដាលឯករាជ្យបែបនេះលោកគ្មានសង្ឃឹមថារបបសប្ដថ្ងៃខ្វល់រឿងនេះនោះឡើយគឺមានតែប្រជាពលរដ្ឋខ្មែរដែលឈឺឆ្អាលរឿងនេះបន្តតស៊ូមតិឲ្យខ្លាំងក្លាតទៅទៀតតែប៉ុណ្ណោះអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺជំនាញរឿងនេះពីខាងមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនបាននៅឡើយទេក៏ប៉ុន្តែលោកហ៊ុនសែនសរសេរនៅក្នុងទំព័រ Facebook របស់លោកក្រោយចុះហត្ថលេខារួចថាកិច្ចព្រមព្រៀងទទួលស្គាល់ការបោះបង្គោលព្រំដែននេះគឺជាផ្នែកមួយនៃការប្រែក្លាយខ្សែព្រំដែននៃប្រទេសទាំងពីរឲ្យទៅជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍជាងនេះទៅទៀតភាគីទាំងពីរបានឯកភាពដែរថានឹងបញ្ចប់ការបោះបង្គោលព្រំដែនដែលនៅសេសសល់ 76% ទៀតនេះឲ្យបានចប់សព្វគ្រប់នាពេលឆាប់ៗខាងមុខបញ្ហាព្រំដែនរវាងកម្ពុជានិងវៀតណាមនេះគឺជារឿងដ៏រសើបនិងជំរងចម្រាស់មួយរបបលោកហ៊ុនសែនតែងតែបង្ក្រាបអ្នកទាំងឡាយណាដែលហ៊ានរិះគន់ឬក៏ប្រឆាំងនឹងរបបនេះពាក់ព័ន្ធនឹងបញ្ហាព្រំដែននេះដែរមន្ត្រីអង្គការសង្គមស៊ីវិលជាច្រើនដែលឈឺឆ្អាលរឿងព្រំដែននេះត្រូវជាប់គុកឬក៏រងការចោទប្រកាន់តាមផ្លូវតុលាការពីអាជ្ញាធររបបលោកហ៊ុនសែនមន្ត្រីបកប្រឆាំងរួមទាំងតំណាងរាផងដូចជាលោកហុងសុកហួរនិងលោកអ៊ុំសំអានសត្វតែជាប់គុករាប់ឆ្នាំដោយសារតែបញ្ហាព្រំដែននេះកំថាឡៃរាសាមញ្ញសំបីតែអង្គព្រះមហាក្សត្រក៏លោកហ៊ុនសែនធ្លាប់គំរាមឲ្យចោះប្រហោះលេខាលើសន្ធិសញ្ញាព្រំដែនដ៏ចម្រូងចម្រាសនេះដែរលោកហ៊ុនសែនដែលតែងតែអួតថាលោកគោរព
nâng đằng hai tam bà mạc sát, nâng đốp đại ca bia rô bọp đi chiên nhung dàng là cả đời. Lúc thay em chẳng hiên cùng riêng rùm lia rô bọp đi chiên nhung tờ tiết, bà bà mạc sát khám ai mình prom tam quạt. Chẳng dưới mấy mấy cậu bé, chẳng ta bỏ, dễ trẻ bà đâm tâm chẳng tơ này, cổ khê này, tâm chẳng ta thả vi này, phi sử vật camera, lê dồn họ. Ấy nhóm phép này cũng phép tư chút xa tù rằng, bà bòn, bà lược ní liệu bà bà thì nghe, tới vì nất lòng mình, dường cố tốc của đi chiên là dùm rư thơ ca trên này hỏi. Ấy là miễn bà thiên yêu thật vào đây đúng không? Rư hỏi ngã, bà chơ không ra thầm hình, nơi mê tra nà mùi, bà cả ngã ngã tư, khổ nông là vô bà bàn thế này, tới cho hạt lấy ca rư lai hả, rư bà lai đó lấy ca, rư cho hạt lấy ca, khổ nông vô bà này. Bà mà cho hạt lấy ca, à mình lai đó lấy ca rư, cho hạt lấy ca thế, cứ đừng cho chị thế mà. លោកហ៊ុនសែនមិនដែលរងការសើបអង្កេតឬក៏ចាត់ការពីសំណាក់អាជ្ញាធរនឹងតឡាការនៃរបបក្រុងភ្នំពេញជុំវិញសាធ្ងន់ធ្ងន់លើអង្គព្រះមហាក្សត្រនេះទេក៏ប៉ុន្តែអ្នកដតីដែលហ៊ាននិយាយប៉ះពាល់ដល់អង្គព្រះមហាក្សត្រកុំថាដល់ប្រមានរំលាយរបបវិជានិយមសូម្បីតែការរិះគន់ព្រះមហាក្សត្របច្ចុប្បន្នត្រឹមថាប្រអង្គមិនសូវមានឥទ្ធិពលនៅក្នុងការដោះស្រាយបញ្ហានយោបាយខ្មែរដោយព្រះបិតាប្រអង្គដែលសោយទីវង្គតទៅហើយនោះក
tam phlâu tà la ka chi chran ka ran nay loi chot tha pramat ong prem ha khsat chum veng rieng prom dae ni dae rot thommonoy metra 8 chaeng ampi prichatua niti robos prem ha khsat dae trung chi neak thania borana phiep tuk dai azizrei mon toal aich som ka bompleu pi khang preah barom richaveang chum veng panha prom dae ni ban na lai te tu chi yang ni kdai kneak pa songkru chiet prakas tha kneak pa ni នឹងសាររើឡើងវិញនៅសន្ធិសញ្ញាព្រំដែននិងការបោះបង្គោលព្រំដែនកន្លងមកជាមួយនឹងប្រទេសវៀតណាមដើម្បីធានាការពារបូរណភាពទឹកដីកម្ពុជាស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងរដ្ឋធម្មនុញ្ញកម្ពុជា បលននានជាទីមេត្រីតំណាងរាជគណៈបកសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនដកហូតអាសនៈនិងធ្លាប់ជាប់ពន្ធនាគារជាង 2 ឆ្នាំដោយសារតែការតវ៉ានិងហ៊ានរិះគន់ឥតសំចៃមាត់រឿងព្រំដែននេះគឺលោកអ៊ុំសំអានប្រកាសកាន់ទុក ប្រំពីថ្ងៃចាប់ពីថ្ងៃទី5ខែតុលាដោយលោកចាត់ទុកថាការព្រមព្រៀងគ្នារវាងលោកហ៊ុនសែននិងមេដឹកនាំវៀតណាមនោះគឺធ្វើឲ្យខ្មែរបាត់បង់ទឹកដីជារៀងរហូតដែលលោកប្រដូចការបាត់បង់នេះទៅនឹងការស្លាប់របស់មនុស្សដែលគ្មានថ្ងៃវិលត្រឡប់វិញសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងលោកអ៊ុំសំអានជាមួយនឹងនេះដូចតទៅ សូមជម្រាបសួរលោកអ៊ុំសំអាននៅខ្ញុំបានឃើញសាររបស់លោកនៅលើ Facebook ភ្លាមៗគ្រាន់តែគេចុះកិច្ចព្រមព្រៀងទទួលស្គាល់ការបោះបង្គោលព្រំដែនប៉ាសពួនភីរយនឹងភ្លាមលោកបានកាន់ទុកប្រកាសកាន់ទុកបំពេញថ្ងៃហេតុអីរហូតដល់កាន់ទុកដូច្នេះនៅពេលនេះបាទខ្ញុំយល់ថាការចុះលេខានេះគឺជាការកាត់ទឹកដីកម្ពុជាទៅឲ្យយួនយ៉ាងស្បច្បាប់ទទួលស្គាល់ការបោះបង្គោលទៅជាផ្លូវការមិនថា បាត់បង់ទឹកដីខ្មែរជាផ្លូវការទៅឲ្យវៀតណាមដូច្នេះហើយបានជាខ្ញុំពាក់បូពណ៌ខ្មៅដើម្បីកាន់ទុកនៃការបាត់បង់ទឹកដីខ្មែរទៅឲ្យប្រទេសវៀតណាមហើយយើងឃើញហើយជាក់ស្ដែងកន្លងមកនៅពេលដែលបោះពកុមកដល់ម្ដងគឺប្រជាពលរដ្ឋដែលជាសាក់សិរុះនៅក្នុងការជាដែនតែងតែស្វែងយំបាត់ដីស្រែចំការរបស់គាត់បាត់បង់ដីស្រែចំការរបស់គាត់គឺបាត់ដីខ្មែរហើយនៅតាមព្រំដែន យើងទៅមើលតាមព្រំដែនឃើញថាមានការបាត់បង់ជាក់ស្ដែងជាងមានឧទាហរណ៍ជាដូចនៅភូមិសំឡាញ់ហេងសំរិនឬភូមិតុកស្រែកមកភូមិអណ្ដងជ័យភូមិ២ហ្នឹងគឺមានបាត់ភូមិតាមម៉ៅនិងភូមិតាមម៉ុំបាត់ភូមិ២ហ្នឹងអាចជាហោះណាប៉ុន្តែបាត់នៅតាមព្រំដែនហ្នឹងច្រើនណាដែលការបាត់តាមរយៈការដោះដូរភូមិដូររដីខ្មែរដីខ្មែរហ្នឹងភូមិខ្មែរភូមិខ្មែរហ្នឹងចូលទៅបាត់ រហូតដល់ជិត3000ហិកតាឥឡូវយើងស្គាល់តាមរយៈការដោះដូរដីការស្រែកយំរបស់ប្រជាពលរដ្ឋនិងការតវ៉ាកន្លងមករបស់តំណាងរាជគណៈបកប្រឆាំងមិនសូវបានលទ្ធផលជាការដោះស្រាយបញ្ហាហ្នឹងឃើញតែមានតែចាប់ដាក់គុកមានតែផ្ដន់ទាទោសអីអញ្ចឹងឥឡូវនេះនៅពេលដែលលោកអ៊ុំសំអានយកវិធីសាស្ត្រនៅក្នុងការកាន់ទុកបែបនេះជឿថានឹងអាចនឹងមានដំណោះស្រាយឬក៏អាចសង្ឃឹមថានឹងបានអ្វីចំណាយដែល លោកអាងថាបានបាត់ទៅឲ្យវៀតណាមនៅមកវិញដោយរបៀបណាទៅបាទការកាន់ទុករបស់ខ្ញុំនេះគឺថាការកាន់ទុកបង្ហាញពីការបាត់បង់ទឹកដីខ្មែរជារៀងរហូតប៉ះសិនបើគ្មានគណៈបកដែលស្នេហាជាតិដូចជាគណៈបកសង្គ្រោះជាតិ
đặc nam bất tích chết đầm bay sao rơ dân thích nhà bằng pin thay sản phẩm phản phán đầm bay sao rơ cả bằng một cô có lòng bọc làm bình thế đầm bay tiên tiên thực bay không ai một bình thế dân là bắt bóng chỉ riêng rồi hồ đấy chứ mình chỉ nhầm căn tục đôi chỉ căn tục nhẹ đè khôi rồi nhẹ đè sắp mình chẳng ngại ta căn tục đấy từ dân trong một hai từ đó bị dịp rồi không ai thà dân căn tục từ ở này đầm bay chỉ cả chú trả mới ấy thì một lúc nhà miền ca sắp đầu nó chuyển về chỉ miền ca bảy chia làm bay ở miền rất là ba mươi đại mình chụp kẹt quân yến đại sơn hai chia làm bay đặt sai thành hà phương nam chỉ mồi bất tích khác chia bất tích bất tích việt nam phải tiền kia thực bay để bắt bằng một mình ấy về đằng hai rất là ba còn lo món đó cứ do tam sinh sinh nhà năm một con còn mua rồi phải sập phản cứ sinh sinh nhà bên thái sinh năm bị phản phản cứ do tam sinh sinh nhà năm một con mua rồi phải sập phản từ máy yến cục cục ai từ máy nó những đấy miền từ tiền yun gặp mưa nhé nó Campuchia Campuchia ở miền cầu ai nó ăn cá phát chi chết đấy mình nên chia ra thành biệt bang ra cho thế từ máy nó ai ra thành bang lực mình tập đôi ra thành biệt bang là yun thích nhà bình thái sang thì hoàn toàn nó là do tam thích nhà cho một con mồi sang sập tam nó tươi từ nước người ta hạ sập tam này ra thành mồi cái này về tục chỉ mua khẹt đôi cái phương tiện từ cảng Paris rồi giờ hai đấy mang về dương vừa là một phá vinh của việc ngọc rồi giờ hai dương vừa mà ơi phá vinh rồi làm bên việt mạch từ lui đâu thế ta xa rồi chẳng mạch nó không cả này đã được sắp ngay lúc như làm tới hôn xa nó cứ có đầm nang ai thạp bị bà mùi đại tu chỉ cả bà chân nọt rong cả rì con chẳng mạch cứ miên bản này cho cách thật sân này cho hạt lệ khá cách bồn bền nâng rồi viên rà thạp bị bà mùi nâng rà thạp bị bà mùi rùi sạch tà hai nâng chẳng bản này thằng có tới chế bài hay ta miên cho này cả ấy đại kết thả ai xa rồi nâng cả bà xa rơ bán bảo nên rập thời bàn mới đề xin hạ chuyện bảo xin chuyện nào rập thời bàn tập thái tụi bây thì dân đã phạm bạch trang phòng công dịch thì với lấy dân phát đăng tư là ca như là thu âm trả chiếc phát đăng tư âm trả chiếc tư ông ca sạp chỉ chiếc đấy khi khả năng tư nhận những cầu phân tế thì đọc lại thì đó mang rập thời bàn thì bảo đó bàn thì đọc lại chẳng đầm bây ơi nên ca đọc lại thì dân là ca âm trả chiếc nhưng phát đăng tế lọc đồ rập thời bàn sọc ngày nắng thấy chúng nó bảo vĩnh đời đó phải bảo đời sinh hạ chết đời đặng mầm đời còn lại phải tự chết vì nó dương nó có sự thi làm bay ăn làm mắt lúc cho thần thích nhà mình tham gia kỳ toàn phán đời dục tam thần thích nhà là một phần mới phải tập phán ấy dương năng sao rồi ca bao một cô thì mua duôn làm vĩnh ấy dương cho anh men duôn được ca còn tại chết làm bay clomer và ca bao một cô cầm nọ cầm đáy thì mua Việt Nam ấy dương là có năng từ là ca việc thực thu on ra chết nó chỉ còn lại là bị bọc lại thành hạt cùng đại năng làm bên chiều ngồi năng ở bên việt nam cái nó như ai tiêm tiền đây để dân mặt bằng một bệnh bàn luôn hiện đang thấy rất về ba sáu ngày nhất là rất về ba không phải lúc đó bắt nào thở tay khai xem vì còn là mấy nó mình ca chưa luôn vì còn là phải sáng này chẳng bọc cho nó bọc một câu cách sẽ ca cho họ được ha cả việc này thì tram phải tàu lá nó và bệnh nhân dương nó lại luôn xem cho họ thời khá nó cứ mình ai dịch sau cả cả bán hết đời sai còn như đồng nai đã thay ba họ sẽ bắt nó sẽ riêng tục chiếm một cái phép này cả cho đời khá là bao luôn xem nên dù làm thầy đồng nai nó về là có thấy nhưng mà xa đấy cả bao một cô nó làm vĩnh nó về đây cả đã bắt nguyên chuyện đồng nai của chị mà sau đó con chan lục ông sầm an là bạn phải đọc bản sầm phi chung với bài nhạc prom đài này bà xin chào mọi người
การจับลุ่นสกามจุนกนาปะนิจิบันตอบันตัวดอยซาใต้ระบอบดักหนอมสับไงเพย์คล้ายกำลังมหาจนโจร่วมออมดำนาลูกสามแรงสีจราอ้นทเวอออยหลงกู้หลงกือดอลำนัดเนื้อเปลือกขังมุกประเทียนยุวจนกนาปะสังกรูเจียรีธนีพนมปิ้งลูกคันรื้นปรับอาศิสไรเนื้อรสเซียไงตีพรัมตลาธาการจับจองสกามจุนกนาปะระบอบลูกกันลองมกกือเจือระบิดบอมเพย์ดอลโปรวัดใต้ปนนอตัวจะอย่างนั้นลูกบรรทายมติธาจุดสะอากรมวนบรรลัยสวานิคือมันบานจุกจีเลยปีปลุกปวดพิจารณ์ทรอบชลองกัดกาทื้อตกบกมันหนึ่งแบบนี้รูดหมกหายสกามจนกระนาปะประชังรูปนี้บรรเจธาลูกกรุงหนึ่งตลอบโจสกวิ้งเนื้อไงตีประมวยคายวิจิกาขามุกดำใบเตรียมจอมสกามจนกระนาปะเนื้อตามมูลฐานเอาไอซามากีจีทลงมุ้ยเตรียมตัวตัวลูกสามแหล่งซีทื้อมีตะพูมีวัดเนื้อไงตีประมวยคายวิจิกายังคือการมือเพียงกระลองมอกแต่ยังเรียบมนเกี่ยวเซ็ตฟังโชจึงนำไปอยู่ตัวกวักไรหน้าไรหน้ากับอ้อยมีปัญหาไอ้จังการล้างผัวยังคือปฏิกรรมปลอกสับดองให้มันได้มีปัญหาไอ้เต้ยังคือการจีบป้อนผัวยังอัดมีหนักกาเต้แต่โลกเพียงกอดก่ออายุจานหนแสนก่ออายุจานจังกาเวอร์โจนิวัดบอกกอดวีอัดมีเปลี่ยนจานให้เตจีเยื่องกับพวงตายมีจนบอร์เตนบิกรอยจีเซยูนังฉันกับพวงจองดาวดับในอาซีนี่รีไอสกามาจนกระนาปะสังครูเชียดได้กับพวงเพื่อคลุ้นในประเทศไทยมาเนี่ยเทียดลูกแง่มวิ้นทลายถ่าเมียนใต้กำลังสามกีระบอกโปรวัตตีได้อาช่วยเอาสถานการณ์นโยบายสับไงนี่ประสาล้างวิ่งบานสกามจุนกนาปาประชังรูปนี้อาอังเตียธาลูกหนึ่งสกามจุนจิจราเนตเตียดได้เพียกล้วนในประเทศไทยคือบานเตรียมคลุนรูจิสัจหายดำใบเตโจร่วมออมดำนาลูกสามแหล่งซีเวิลโจสกวิ่งลูกบัญชาธามูลหายได้ลูกสมอสมะหนึ่งกนาปาประชังได้ซาลูกอับกระปื้มระบอบดักนอมสับไงได้บานจับประจีประวัติดักกุกเตียงขมิ้นขมฮอกได้เจ้าประกันปุกกวาดธาจีกรมอุติมกล่าวฉบับหายบานบำพลายประจีธาปไตในกัมพูชีจังบาลสังคมมุ้ยใจเฮียรัวมันจังบาลสังคมตราบเฮียรัวเตเนี่ยได้รัวสรุลนั่งบาลตาตะโกรเกเตหรือก็สายปะปุเกเตสมรักเรียได้ขมิ้นขนองฝั่งไอเมียนขนองไอหนึ่งตาได้เธอสองเตียงในหนึ่งกุขมิ้นพองเพราะยมตาเคยกรุกไกลได้เคยตึกในบองโอนไกลนักขมิ้นไกลนักขมิ้นคือแต่ระบอบสังคมมันได้ตัดชีวรลังจานหายตาตาหรอไทยแต่มันไล่ไปเจอจะจับมุ้ยมุ้ยได้รอฟิลจานแมนเทนเลยจับไปเราจับอะไรนั่งไปจอมทานเนี่ยแต่ขมิ้นปะปุหนึ่งขนองเนี่ยเตยสักเชียมบอกเกนตอนไงกลายแบบปากปัวอะไรเนี่ยสักเชียมบอกเกนได้ชื่อจับไปมกตุลปีนี้ลูกสามแหล่งสีเนื้อใจประกาศจมโหตลอดเตยกัมปุจิวิ้งเนื้อไงตีประมูลขายวิจการขังมุกรีไอระบอบครองพนมปิ้งก็บัญชีเชื่อบรรทบรรทบถาอันยาท้อนังจับลูกสามแหล่งสีหนึ่งเนี่ยหายหอมประสันบะเฮียนโจกัมปุจิแมนลูขนมปิลจมวยนี้อันยาท้อระบอบลูกคนแสนกบพุ่งบังการอันกาจับคลุ้นสกามจุนได้ทัวยุติเนียกาโจร่วมออมดำนาลูกสามแหล่งซีเวิลโจสกวิ้งดาวชอบประกันปุกีธาร่วมกำหนดกบฏชีดแนะนำเปี่ยกณะปะประจีจนกัมพูชีลูกสกไอสามเมียนประสาทาลูกมันเชื่อทาลูกสามแหล่งซีหนึ่งเวิลตลอดหมกสกขมายเบนตี้ดาวซากันลองหมกประเทศสเตตีคณะปะประชังรูปนี้ทรวประกันจังจีจราดองตายลูกมันบานโจสกโดยกาสันยานุตีตัวใบจียานาก็ได้ลูกกำเรียมทาปวดวัดแต่เตอออมดำนากรมคณะปะประชังนุกอายประชมปัญหาเพลจบับปลุกสามแหล่งสีเจียตวันดัดเมียนเดกาจับคลุ้นปีตุลากาจิตติคือถ้าตอนก็จะตายในคลองเมียนเกียครูไอเกียประเทศสบายที่คณะปะเมียนคณะปะนั่งเตยของเมียนบุญฮาอุ้ยอภิการจับถือคือตัวเองดังนั้นชาวเดกาบอตุลากาปุ้ยเกียชาวเดกาสถาปน์นักดับเพลิงต่อว่าโดยเฉพาะในอากงโตรจุนนาแต่เมียนเดกาบอตุลากาหรือเจ้าไอจุนนักที่อันวัดตุยปีชาวเดกาตุลากาแนะนำเปียสมาคมกาเปียสถิมนุอาทฮกลูกสังสารกะรณามีนประสาทหากาโจร่วมกิจการนโยบายมันโคชบับเลยปลุกเชียสถิสไรพิบระบบโปรดมาเนะมาเนะได้ใจเนคหนองรัตทอมนุนตัวเชียอย่างนามันตรีองกาสังกุมสีวรูปนี้เนื้อใจตัดตู้อ้อยเมดังนวมกณะปะการนำนัด
nâng cân nạp bạc bạc chàng rộp lâu cho cha trâu râu khní, đâm bây sda là thị bạc chìa thập tay lãng vĩnh, đâm bây phiếp sọc sàn rộp bộ rộp. Vì chân nâng dân chọn khơi, cả bọc sài ní, đòi sạp tổ tù rộp nơi ác đủ sạc bì ông ca sạc chi chiếp chiếp xe, nẹ đi ca bì xe, nẹ ông ca sạc chi chiếp đề lục sài bàn lực lãng nâng, dân cụ tay tổ tù rộp mọc thơ ca cài bài hết giá bọc thơ giang ná, ai miên ca chôl mọc bọc cụt bạc chên, ត្រឹមត្រូវដោយយុតិធធឲ្យនឹងឡើងវិញដើម្បីស្ដារមុខមាត់នៃប្រទេសយើងនៅលើឆាកអន្តរជាតិដែលកំពុងទទួលរងការរិះគន់យ៉ាងធ្ងន់ធ្ងរនាពេលចុងក្រោយហ្នឹងណាបាទគិតមកត្រឹមថ្ងៃទី5តុលាមានសកម្មជនគណៈបកសង្គ្រោះជាតិចំនួន32នាក់ហើយដែលត្រូវរបបលោកហ៊ុនសែនចាប់ឃុំខ្លួនក្នុងពន្ធនាគារស្របពេលសកម្មជនជាច្រើនអ្នកផ្សេងទៀតបានរត់ភៀសខ្លួនរកកន្លែងមានសុវត្ថិភាព ដើម្បីកិច្ចចេញពីការតាមយាយីនិងធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធររបបក្រុងភ្នំពេញលោកសង្សានករណាយល់ថាការធ្វើទុកបុកម្នេញមកលើមន្ត្រីគណៈបកប្រឆាំងឥតស្រាកស្រាននេះពុំមែនជាដំណោះស្រាយនយោបាយទេប៉ុន្តែផ្ទុយទៅវិញគឺកាន់តែធ្វើឲ្យពលរដ្ឋដែលគ្រប់គ្រងគណៈបកប្រឆាំងចិត្តកន្លះនគរកាន់តែក្តៅក្រហាយហើយស្អប់ខ្ពើមរដ្ឋាភិបាលទៅវិញមន្ត្រីបកប្រឆាំងដែលកំពុងភៀសខ្លួននៅថៃសង្ឃឹមថា នៅពេលលោកសំរងស៊ីវិលចូលស្រុកនឹងធ្វើឲ្យវិបត្តិនយោបាយនៅកម្ពុជានឹងមានដំណោះស្រាយពួកគេយល់ថារបបក្រុមភ្នំពេញប្រហែលមិនហ៊ានចាប់ខ្លួនលោកសំរងស៊ីនោះទេពីព្រោះមានប្រជាពលរដ្ឋចិត្តកន្លះនគរនឹងចូលរួមអមដំណើរលោកហើយប្រសិនបើអាជ្ញាធរចាប់ខ្លួនលោកមែននោះគឺពួកគេនឹងងើបតវ៉ាប្រឆាំងរបបដឹកនាំសព្វថ្ងៃហើយសហគមន៍អន្តរជាតិនឹងដាក់សម្ពាធដល់កម្ពុជាជាពុំខានឡើយខ្ញុំយុនសាមៀន អាស៊ីសេរីប្រវត្តិនីវ៉ាស៊ីនតោនបានលើកឡើងជាទីមេត្រីព័ត៌មានពីខាងគ្រូបង្រៀនឯណោះក្រុមគ្រូបង្រៀនទាមទារឲ្យដំឡើងប្រាក់ខែ2លានរៀលនិងដំឡើងប្រាក់អត្ថប្រយោជន៍ផ្សេងៗទៀតនៅក្នុងឱកាសទិវាគ្រូបង្រៀនពិភពលោកកាលពីថ្ងៃទី5ខែតុលាម្សិលមិញនេះគ្រូបង្រៀនអះអាងថាការផ្តល់ប្រាក់ខែសមរម្យធ្វើឲ្យគុណភាពអប់រំកាន់តែល្អប្រសើរលោកថនថារ៉ូរីកាជំនួយព័ត៌មាននេះក្រុមគ្រូបង្រៀនប្រមា
ដោយសារតែការបោះឆ្នោតនៅខាងរិស័យកែវដើម្បីបង្ហាញពីទុកកង្វល់និងស្នើសុំឲ្យរដ្ឋាភិបាលជួយដោះស្រាយប៉ុន្តែការប្រារព្ធទិវាគ្រូបង្រៀននេះត្រូវបានរបបកងភ្នំពេញដាក់ពង្រាយកងកម្លាំងសមត្ថកិច្ចច្រើនលើសលប់ជាងចំនួនគ្រូបង្រៀនដើម្បីតាមឃ្លាំមើលយ៉ាងតឹងរ៉ឹងបំផុត ប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយ៉ាវីមានប្រសាសន៍ថាការប្រារព្ធទិវាគ្រូបង្រៀនឆ្នាំនេះធ្វើឡើងក្រោមប្រធានបទថាលើកកម្ពស់សិទ្ធិគ្រូបង្រៀនប៉ុន្តែអ្នកស្រីសោកស្ដាយដែលរដ្ឋាភិបាលនៅតែបន្តរឹតបន្តឹងសិទ្ធិសេរីភាពសំដីមតិរបស់គ្រូបង្រៀនតាមរយៈការពង្រីកកងកម្លាំងហួសហេតុអ្នកស្រីបន្តថាសាលាក្រុងភ្នំពេញបានហាមមិនឲ្យគ្រូបង្រៀននឹងហែងញាត់ទៅដាក់នៅក្រសួងអប់រំ
គ្រូបង្រៀនទៀមទីអរថាភិបាលឲ្យតម្លើងប្រាក់ខែ2លានរៀលនិងតម្លើងប្រាក់អត្ថប្រយោជន៍ផ្សេងៗទៀតដូចជាប្រាក់ឧបត្ថម្ភប្រចាំខែសម្រាប់កូនបញ្ឈប់ការរើអង្គការបង្កើតសហជីពព្រមទាំងស្នើឲ្យក្រសួងអប់រំផ្តល់ក្របខណ្ឌអប់រំជុំគ្រូបង្រៀនដល់3នាក់ដែលត្រូវបានក្រសួងអប់រំលុបឈ្មោះកាលពីដើមឆ្នាំ2018ក្រោមហេតុផលនយោបាយ ជីវភាពរបស់លោកគ្រូយើងអន់ថយហើយធ្វើឲ្យគាត់អត់មានពេលវេលាចូលជ្រាវរកវិធីសាស្ត្រណាដែរបង្រៀនសិស្សានុសិស្សទទួលបានលទ្ធផលល្អយើងគួរតែយកចិត្តទុកដាក់ដល់គាត់ដើម្បីឲ្យវិស័យអប់រំនឹងមានគុណភាពចា៎អភិបាលរងសាលារាជធានីភ្នំពេញលោកកើតឆែជាអ្នកចេញមុខទទួលយកផ្ទាល់ពីក្រុមគ្រូបង្រៀននៅទីលានប្រជាធិបតេយ្យដោយសន្យាបញ្ជូនញត្តិនោះទៅឲ្យក្រសួងអប់រំនិងស្ថាប័នពាក់ព័ន្ធគ្រូបង្រៀននៅសាលាគរុកោសលខេត
ដោយសារតែសំណុំពរគ្រូបង្រៀនដើម្បីលើកកម្ពស់ជីវភាពគ្រូបង្រៀនឲ្យរស់នៅសមរម្យថ្លៃថ្នូរនិងធ្វើឲ្យវិស័យអប់រំកាន់តែមានគុណភាព ແລະຄະນະຈາກອັດຕະຄູບັງຮຽນມະນຽກນັ້ນຄືຖືມີລະບົບໃສ່ໃສ່ທີ່ອັດຄະນະພິບນັ້ນຄືອັດຕາມລະອອດັ່ງຈັ່ງຊິມີດໍາໃຫ້ອ້າຍມີການກ່າຍລະອອດັ່ງນັ້ນເພາະຊັ້ນທີ່ລະສາດນັ້ນຕ້ອງເຮັດໃຫ້ອັດປົມຕໍາລາຍໄວ້ບານສໍາລົມເພິອັນນັ້ນວິສາຍອັດຮູ້ວິນັ້ນຈະມີການລະບົບຕອນຂ້າຍຈັ່ງນັ້ນຫຼັງຈັ່ງສາລະບົບເມືອຕາມຕະລາແລະກົມຖ້າລາຍຕະລາ សមាគមគ្រូបង្រៀនឲ្យដឹងថាគ្រូបង្រៀននៅទូទាំងប្រទេសចាប់ពីគ្រូកម្រិតបឋមរហូតដល់គ្រូវិទ្យាល័យមានសរុបជាង10ម៉ឺននាក់ជាមធ្យមគ្រូបង្រៀនកម្រិតបឋមទទួលបានប្រាក់ខែគោជាង60ម៉ឺនរៀលក្នុងមួយខែគ្រូកម្រិតអនុវិទ្យាល័យទទួលបានប្រាក់ខែគោជាង70ម៉ឺនរៀលនិងគ្រូវិទ្យាល័យទទួលបានជាង80ម៉ឺនរៀលប្រាក់ខែនេះនៅមិនទាន់រាប់បញ្ចូលជាមួយប្រាក់អត្ថប្រយោជន៍ផ្សេងៗទេនោះទេទីប្រឹក្សាសមា
26 ឆ្នាំ មក នេះ ស្ថានភាព គ្រូ បង្រៀន និង វិស័យ អប់រំ នៅ កម្ពុជា នៅ មិន ទាន់ ឆ្លើយ តប ទៅ នឹង អនុសាសន៍ របស់ អង្គការ អន្តរជាតិ ខាង ការ ងារ ដែល ហៅ កាត់ ថា ILO និង អង្គការ UNESCO នៅ ឡើយ លោក ថា ប្រាក់ ខែ គ្រូ នៅ មាន កម្រិត ឆ្ងាយ ពី តម្លៃ ទំនិញ លើ ទី ផ្សារ ជីវភាព គ្រូ មិន ទាន់ ល្អ ប្រសើរ ហើយ សិទ្ធិ គ្រូ បង្រៀន កាន់ តែ រួម តូច និង អំពើ ពុក រលួយ នៅ ក្នុង វិស័យ អប់រំ មិន ទាន់ ត្រូវ បាន លុប បំបាត់ នៅ ក្នុង ទេវា គ្រូ បង្រៀន នេះ លោក រង ឈុន បាន ស្នើ ឲ្យ រដ្ឋាភិបាល បង្កើន ការ យក ចិត្ត ទុក ដាក់ លើ ជីវភាព គ្រូ បង្រៀន បន្ថែម ទៀត ទន្ទឹម គ្នា នេះ លោក ក៏ បាន ឆ្លើយ តម្ពាវ នៅ រដ្ឋាភិបាល ដោះ ស្រាយ វិបត្តិ នយោបាយ ដើម្បី រក្សា ប្រព័ន្ធ អនុគ្រោះ ពន្ធ EBA របស់ សហភាព អឺរ៉ុប ផង ដែរ ជិតដល់ថ្ងៃអសន្នវិធិសហភាពអឺរ៉ុបនិងដក EBA ហើយនឹងជា SP សហរដ្ឋអាមេរិកក្តីយើងចង់ឃើញអ្នកនយោបាយខ្មែរទាំងខាងកាន់អំណាចនិងខាងប្រជាជនចូលតុអង្គុយនិយាយគ្នារកដំណោះស្រាយដើម្បីបញ្ជា EBA ពេលឡាគេដក EBA ទៅការប្រមូលពន្ធក្តីក៏ត្រូវធ្លាក់ចុះអាកំណាន់សេដ្ឋកិច្ចនេះនឹងមានការធ្លាក់ចុះហើយកំណាន់សេដ្ឋកិច្ចមានការធ្លាក់ចុះយើងមើលឃើញថារ៉ាប់នឹងខ្វះលទ្ធភាពបើកប្រាក់ខែគ្រូបង្រៀនហើយអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារបានទេដោយសារទូរិស័ព្ទចូលពុំមានអ្នកទទួលទោះជាយ៉ាងណាក្តីក្រសួងអប់រំក៏បានរៀបចំអបអរសាទរទិវាគ្រូបង្រៀនដ
ដែលបានបូជាកម្លាំងកាយនិងប្រាជ្ញាស្មារតីក្នុងការបង្ហាត់បង្រៀនសិស្សឲ្យទទួលបានលទ្ធផលល្អប៉ុន្តែក្រសួងអប់រំមិនបានលើកឡើងពីការដំឡើងប្រាក់ខែជូនគ្រូបង្រៀននោះទេប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមានប្រសាសន៍ថាបច្ចុប្បន្នរដ្ឋាភិបាល បានបង្កើនថវិកាសម្រាប់វិស័យអប់រំនិងវិស័យសុខាភិបាលច្រើនជាងក្រសួងដទៃដូច្នេះប្រាក់ខែគ្រូបង្រៀនក៏ត្រូវបានដំឡើងតាមជំហានជាបន្តបន្ទាប់ដែររីឯបញ្ហាប្រព័ន្ធអនុគ្រោះពន្ធ EBA វិញលោកផៃស៊ីផាន់ចោទលោករងឈុនថាគ្រាន់តែសម្ដែងធ្វើជាស្ដាយប៉ុណ្ណោះព្រោះលោករងឈុនក៏ធ្លាប់រួមចំណែកទាមទារឲ្យសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មលើកម្ពុជាដែរចំពោះការពង្រីកកងកម្លាំងខ្លមើលគ្រូបង្រៀនវិញមន្ត្រីជាន់ខ្ពស់របស់កងភ្នំពេញរូបនេះអះអាងថា ដោយសារខ្លាចក្រុមគ្រូបង្រៀនទាំងនោះចូលរួមធ្វើរដ្ឋប្រហារជាមួយគណៈបកប្រឆាំងជាងចង់ឃើញថាការកត់ត្រឿនឹងគឺមានភាពសច្ចរិតក្នុងការងាររដ្ឋកសួរហើយយើងឃើញហើយរងឈុនដែលជាអ្នកដឹកនាំជាអ្នកមេនឹងគឺរួមប្រជុំជាមួយនឹងក្រុមដែលមានមេការធ្វើរដ្ឋប្រហារមកកម្ពុជាដូច្នេះឯសមត្ថកិច្ចត្រូវតែបង្ហាញអំពីការទទួលខុសត្រូវចំពោះសម្រាប់ក្រុមសាធារណៈជារៀងរាល់ឆ្នាំឲ្យតែដល់ទិវាគ្រូបង្រៀនពិភពលោក
ពីបោះឆ្នោតរួចហើយនោះរបបលោកហ៊ុនសែនតែងតែប្រងើយកន្តើយចំពោះម្ចាស់ឆ្នោតកន្លងមក
ហើយអាញាធនរបស់លោកហ៊ុនសែនធ្លាប់បាញ់សម្លាប់នឹងវិមក្រាបកម្មកកនៅពេលតវ៉ាតម្លាងប្រាក់ឈ្នួលរីឯគ្រូបង្រៀនវិញត្រូវបានរារាំងនឹងបង្ក្រាបពេលដើរដាក់ញត្តិទៀមទាប្រាក់ខែហើយគ្រូបង្រៀនណាដែលមាននេនការទៅរកប្រាក់ប្រឆាំងនោះត្រូវបានលោកឈ្មោះចិញ្ចីបញ្ជីរបស់ក្រសួងអប់រំទៀតផងខ្ញុំបាទថនតរ៉ូរីកាពីអាស៊ីសេរីរដ្ឋនីវ៉ាស៊ីនតោន បានលើនានាជាទីមេត្រីចំពោះព័ត៌មានតាក់ទងជាមួយនឹងគ្រឿងញៀនឯណោះសមត្ថកិច្ចប្រឆាំងគ្រឿងញៀនបានបញ្ជូនជនសង្ស័យ4នាក់ដែលនៅក្នុងនោះមានជនជាតិចិន3នាក់ជនជាតិថៃ1នាក់នៅក្នុងសំណុំរឿងជួញដូរគ្រឿងញៀនទម្ងន់ជិត40គីឡូក្រាមទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយកាលពីព្រឹកថ្ងៃទី5ខែតុលាអ្នកនាំពាក្យនឹងជាអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនលោកមាសវិរិទ្ធថាជនស
ปีกาตุลาในขนมคอนโดจวนตีมาเพย์ประมวลมวยกันไล่ในไอคันจุ่มกามอนริตานีพนมเป็งหนึ่งบ้านรอเคยเครื่องเงียนประเภทเมตัมเฟตามินหรือฮาวทามาตะเกาะหนึ่งเกตามินจุด40 กิโลกรัม สมัติกายสองสายทากาจุ้ยโดเครื่องเงียนนี้คือเทวลาดำเนินองค์การจับตั้งในกลายประเทศหายเมียนไม่คลองทมจิจุนจิตจันได้กลมปงสนะเนยประเทศลาวสมัติกายกลมปงแต่บรรดาสนาสมคัจจหากาปีบรรดาประเทศกบายคางกัมพูชีนำใบจับครวนเมฆคลาวหนึ่งเนี่ยแปะปอนในโครงการจุ้ยโดเครื่องเงียนนี้ บรรลุในเนียนจิตเมตรัยปอดเมียนอัมปีพิเนียเตสจอดัทละจอหายนอเวงกล่าวไอปิกาทละจอพิเนียเตสจอดได้ผมทุลับการเมียนหมอกกันแนกกรรมการอันตรากระซ่วงบานสหการไปครุฑยบอลจิตทำไมเตี้ยเรียบจอมภายในการเมอภิวัตวิสัยเตสจอได้ในขนมโกบำนองสรุปยกพิเนียเตสจอเติร์ตเทศนาในตำบลอังกอร์ในแคทซิมเรียบ กับปัญญาปิจิปรัตน์นั่งกรมองค์การสังคมซีเวิลยุ่งเคยทับพานาการถึงนู่มันจำติดดาวสโนว์และใบดอสไลปัญหาประชอมอยครุบชงช่วยหนุ่มเต๋อกระทรวงเตสจอนั่งคณะกรรมการอันตรากระทรวงบานบังห้างยุติศาสตร์มวยจำนวนในขนมสิกาสลาไปครัวยบอลเลือกตีปีสดายปีกรมโรงเรียบจำพานาการไม่อภิวัตวิสัยเตสจอและทเวลางในอาคาเซมเรียบระยะเปลี่ยนปีทั้งไงคือการปิดทั้งไงตีบุญโรดอทั้งไงตีปรามคายตุลากันลองแต่นี้ อนุรักษ์และการกระทรวงเตสจอลูกกุ้ยปัญญาสาบานทลายในครองสิกาสลาโนถ้ากระทรวงบานดัดใจในภายในการเมมวยจุ่มนวลรวมเมียนกาปลายุติศาสตร์แจ้งทิ้งผิวดำใบบัญชีจำแนกดังดาวปิจิปรัตน์นำมาจ้าจีบกรรมบังการเพียบประกุบเจงบัดบานตามตีปซาเตสจอปงเริงผลิตภัณฑ์ดำเนียนทรัพย์ในดมันบังตันเลสับพนมกุลแลนนังที่ครองเสียมเรียบปงเริงก้นอภิเษกสวากรรมเตสจอซับไซอจอมโกลด์นังจุ่มรุนกา ปราประจายวิเชียดับใบปนาวเสวากรรมสำหรับพิเนียเตสจอบัดตัวเชียงในคดีกรมประเชียประวัตินังกรมองค์การสังคมซีเวิลจัดตกภายในการเมตังนุธามันอาจดอสไรปัญหาทะเลจอบพิเนียเตสจอไอบ้านละอประสาหลังไว้หนุ่มเต๋อบารถ้าพิบาลในแต่มันบนต้นเอริยาบัดดอสไรการจบแกงนโยบายการกรุบสุดมนุษย์ยุติท่อสังคมสไรเพียบบัญชีมันเต๋อหนึ่งสตาร์ลที่ประชาธิปไตยอ่อยเพราะกระได้หลังวิ่ง แน่นอนเปียกระทรวงเตสจอลงตบสเพะปะได้สายมนาธาตบายเรื่องนี้ได้ลูกบังวายอาซิสไรต์ตัวสู้อาแกนยุนึงอาแกนยุโรงอุตสาหกรรมเตสจอคือลูกชายคนหลงนึงลูกเนบสมดเวงอาซิสไรบามเชียมแต่ตองตัวลูกแตงปีแต่ตู้ระสับฮาวโจลจานดองขมิ้นเนตตัวตู้นทั้งไงนี่ ประเทศสมาคมเศรษฐกิจไกลประปอนลงวนเปื้อยยุ่งเคยทับพานาการเมรบอันตรากระทรวงนี่มันอาจดอสไลปัญหาในไอ้กรุ๊ปชงโจรยนุตีดรามนั้นเนี่ยนโยบายเนยแต่เรื่องรู้มันดอสไลวิบัตินโยบายไอ้ดัชชลาหลุดทานในประเทศไทยนังเวียดนามกิดคัดคอมปรังปรายดอสไลปัญหานโยบายดำไปดำกอลพอลประหยัดจีดนังชีพประเพียบประเชียบรอดระบกเกจิทมตุ้ยปีประเทศกัมพูชี ต้องเอาอยู่รับอภิบาลขมายืนนำไปแต่เตรียมยุติสจอลังวิ่งตรึงดอสไลรื่องการจบแกงนโยบายดอสไลปัญหาการรบสนมนุษย์ไรเพียบเป็นเจตมันเต้จุดติดทว่าสังคมนั้นดอสไลปีปัญหาประกุดประเจงเตะเต้ากันนั้นกรมพลได้ปลอดเสวะพิวติสจอคมเอาดักตักสายกรมพลมุ้งมือเสกสายระบอบมนตรีจวนกบุรุษทาริบาลไอ้สอบต้นเป็นขับประกุดประเจงสมาพิกรีบลงไป ในรถมอเตอร์กังใบในแคดเซียมเรียบทลายซอมมันมันจังชั่วปรับอาซีสไรทับผู้กอดขมิ้นจำเนื้อเลยประสิทธิภาพการเงียบบ่อนตรากระซูงแต่งนิฮูเต้ปลุกเหมือนไตรแกะแกะแต่งนุขมิ้นก้นนโยบายฉบับหลอดดอสไลปัญหาในกรุ๊ปจงโจรยสมใบแต่เพลย์ขนมกรองเซียมเรียบสำหรับสมรูการทวดดำนารบพิเนียเตสจอกับโคตรสเตอร์แต่ครบกันไล่มันเคยอ่านยาทอสถาปนาหนึ่งจูโจรจิตรานชนะมาเฮย
ម្យ៉ាងទៀតលោកយល់ថាអាជ្ញាធរពាក់ព័ន្ធគួរតែបញ្ចុះតម្លៃសម្បត្តិទៅទស្សនាតំបន់អង្គរនិងត្រូវតែចរចានយោបាយឲ្យប្រក្រតីឡើងវិញដើម្បីស្រោចស្រង់ភ្ញៀវទេសចរនៅខេត្តសៀមរាបនេះ ไม่ต้องรับทำอะไรไงโดยเฉพาะอย่างยิ่งอย่างผมก็เชื่อไปเลยบอกตอนนี้ก็ทีมวยปัญหาทุนไม่ใช่ปัญหาโยบายแต่เมื่อไหร่ปัญหาที่พิจารณาเรื่องเต็งเต็งรวมซองเขี่ยบอกไอ้ยังจะจำกรองเจ้าบ้านซ่านก็มาเฝ้ายักตัวเกลือกระโหลกกรองเชื่อมเรียบปีตะการเดอตะการกาเปียสุขเพียบเหนียวที่กาเปียสุขเพียบเกล้าบอกตะการยำปลายจำจำท้องที่มาเฝ้าเดอหอยตุ่มหอยปลาบอก ประธานองค์การสมปองแกนนายพิเศษสังคมกัมพูชีลูกซอนจีโยธาญาทอเตยแต่เมียนวิทยาการบรรทอนชลายตอบแต่หนึ่งการทะเลจอบพิเศษจอหนึ่งเตยแต่เป็นนัดเมื่อปีพ.ศ.ป.ได้กับพงแต่การเมียนโดยจิกาปนอสิวากรรมเหมือนประกระไดเนอร์เปลี่ยนยนต์ฮะหนึ่งสิวากรรมเซ็งเซ็งเตี้ยได้บำราอวิสัยเตสจอลูกบรรทอนทายาทอแปะปอนเตยแต่เมียนแผ่นการระยะเปลี่ยนแหวนหนึ่งศักษาอวิสิจมรือดำใบถิ่นเนื้อทับแผ่นการยุติศาสตร์อย่างนี้เตยบานกึดกูหนึ่งอนุวัตไอบ
ពលហើយបើសិនជារកឃើញថាតម្លៃសេវាអីផ្សេងផ្សេងនឹងជាផលប៉ះពាល់ហ្នឹងគួរតែមានការជជែកគ្នាជាមួយនឹងវិស័យឯកជនដែរនៅក្នុងនោះមានទាំងអ្នករស់ស៊ីអ្នករស់ស៊ីដែលកម្រិតមធ្យមហើយនិងអ្នករស់ស៊ីធំដុំដូចជាតកែសន្តាគារអីជាដើមហ្នឹងណា ระบายการคริสตานองค์กรบางแห่งทารยาเป็นปรมปีคายครองชามพิปอนดับประมวลนี้มีเพียวเตสจอจิตมวยเลียนบุญสารเนี่ยและทะเลจอกเชียงดับเพียร้อยบะปรีดทิพยาเป็นโดยขี้ในชนามปีป้อนดับประมใบบัลลูนเนสลับชิตเตมิตรัยอาญาทอคาดกายไอ้หนอบานก็ห้ามมาจัดโต๊ะในจวบมอดสมมติได้มีจำนวนจมวยเพียวเรื่องดำไลจูลโต๊ะไทยการปิดไงบนชุมบันนู แต่นายน้อมดังทัวร์ขึ้นสัญญาโดยหายแนวคลอมเมอร์ทการในนี้การล่างระดับได้ระดับโดยซาตานยาทกมีนสมัติเพียบกรุบกรองนักสไลค์ไฮสนองรีการจุ่มบุญปอดดำเนินนี่รัฐบาลกรองแคบขาดแคบบังฮอซาบังพลือธาอัญญาทกขาดนี้มันบานบากได้เอาอาชีวกรปรุดเคลียร์เก่าเพียวเตสจอในทั้งไงบนพิจมบันเต สาบังหอกนองเฟซบุ๊กระบอรัฐบาลขาดแก๊บบัญชีในทั้งไงที่ใบตุลาท้าการในจุ่มลู่ระเวียงเพียวเตสจอในอาชีวกรโลดโดในชนในเลงตึกได้เมียนกาใจใจตามบันไดสังคมเฟซบุ๊กคือเจียการในยุลจรล้อมการปีอาชีวกรมวยจำนวนโต๊ดนึ่งเหมือนแม่นจีโกลการะบอรัฐบาลขาดหรือรัฐบาลกรองแก๊บเต้กลายเมียนการในนี้สมัติกิจกรองแก๊บบานให้อาชีวกรได้เมียนจุ่มลู่จีมวยเพียวหมกนายน้องมันไทม์นึ่งทัวร์กิจสัญญาจีมวยสมัติกิจ รัฐบาลขาดแก๊บไอดังท้าแต่งมนเปิลหนึ่งปัจจุบันปิเซนมนปิธีบอนเตียนอัญญาโทไตอบรมนายน้อมอาชีวกรหนึ่งตุบสกัดเพียบมันประกระได้เนียนีอัญญาโทขาดแก๊บอาอ้างทักนงปิธีบอนพจมบันระยะเปิลใบไงกาปิจองคายกัญญาจำนวนเพียวเตสจอมกุมซานในขาดแก๊บบ้านการล้างขนงรวงดับเพริยกาเปียมลงไทยบอนพจมบันไงตีมาภัยประบายกัญญา เนี่ยปราบปราบบรรดาสังคมเฟซบุ๊กบานใจรำไรเคลียร์ในการในวิเวียนมุ้ยได้การล้างระเวียงมาจากโต๊ะในชนในสมอดแก๊บหนึ่งพิวเตสจอได้ยกไทยจูโต๊ะองคุยขนมลำไรห้าสับดอลลาร์เนี่ยสำหรับสำรวจสมาคมอาจหกขาดกัมปอดหนึ่งขาดแก๊บลูกยนต์พอลิสังเกตเคยทาการล้างไทยหูหัดแต่งลำไรโต๊ะหนึ่งลำไรมาหกอาหารในขาดแก๊บ ขนมอากาศบนเตี้ยนมาดองมาดองแต่งการเมียนเจียประจำคือลางไทรสไลต์แต่หนึ่งชัดระบ้าอาชีวกรลูกยนต์พอลลี่ไอดังท้ามันแม่นตายดำไลโต๊ะหนึ่งมาโฮเต้ได้ลางไทรส่งใบตะการยกคอนเตลตะกราอังกุยในกราบดามเชื้อตามหมดชนะก็เมียนการยกไทรมวยตีตั้งบวนเมินเรียลได้สมาร์นดับเวลาได้ขนมไทรบนผู้ชมบันการปิเปิลทำไมนี่ลูกยนต์พอลลี่ปรับท่าไฟบ้าอัญญาทอขาดแก๊บ แต่อ้างทาบานประชุมปรับอาชีวกรรอเปิดบนเตียนใต้การในลางไทรโต๊ะมหบหานังตีตังกราลกันเตลกราวดามเชื้อการล้างจะยูชนะหมกหายแต่อัญญาทอขาดแก๊บมันอ้ายแก้ลมอ้อบานเตสังคมสิวรุปนี้จุมรอยอัญญาทอจัดวิธีนาการตั้งรังเติบเมียนประสิทธิภาพ การโยบุญเมินบุญไอ้เนี่ยของตามเชื้อนี่ก็ยมดังตะไคร่บนเตียนเนี่ยสำหรับยมเมาบรรทายก่อนท่าเขาบนเตียนดังตะเกียบกับปานนี่บ้าให้บวกอะไรมุมแมงใส่ให้จุกตาที่กับมองพลังกับมองหูปุ่นเนี่ยอ่อนโยทไลปัตตายกว่านั้นมันโยทไลกับการลู่นั่งกูไปทลายได้กูไปทลายผู้หายได้บอกสัญญาแค่กอดมันไปจุ่มจุ่มบุ้ยจีบกอดแต่ก่อนนั่งไพ่ให้บอกสัญญาจีบกอดแล้วกอดเนื้อแต่บีเนี่ยดูก็หาตุ่มเนื้อจัดบอกฟันครูในติโยดาวพิวไพ่เลยลบจังจะแค่เถื่อน
ពួកជីវករនឹងថាឥឡូវត្រូវមានកិច្ចសន្យាយ៉ាងម៉េចថាបើសិនជាថ្ងៃក្រោយថ្ងៃមុខមានយករបៀបចឹងទៀតត្រូវថាអ្នកឯងមិនអោយលក់ដូររយៈពេលប្រមាណឬក៏បាត់អាជីវកម្មអ្នកឯងចាំម្ដងអានោះយើងត្រូវមានលក្ខណៈកិច្ចសន្យាឲ្យមានភាពច្បាស់លាស់ដូចគ្នាខ្ញុំយើងនិយាយតែមាត់មិនចា៎អ្នកនាំពាក្យក្រសួងទេសចរលោកតបសុភ័ក្រប្រាប់អាស៊ីសេរីថា ខាងមន្ទីរទេសចរខេត្តកែបបានរាយការណ៍ថាករណីចំនួនរវាងម្ចាស់តូបនិងភ្ញៀវទេសចរបានសម្របសម្រួលគ្នាបញ្ចប់ហើយទោះជាយ៉ាងណាលោកថាក្រសួងទេសចរតែអំពាវនាវដល់ម្ចាស់តូបសន្តាគារផ្ទះសំណាក់កុំឲ្យឡើងថ្លៃនៅថ្ងៃបុណ្យទានប៉ុន្តែដោយសារកម្ពុជាប្រកាន់យករបបសេដ្ឋកិច្ចទីផ្សារសេរីដូច្នេះគ្មានច្បាប់កំណត់តម្លៃម្ហូបអាហារឬកន្លែងអង្គុយនៅតំបន់ទេសចរឡើយ អ្នកនាំពាក្យរូបនេះពន្យល់ថាជាគោលការណ៍គឺខាងក្រសួងទេសចរតែបានកំណត់ឲ្យម្ចាស់អាជីវករទាំងអស់ដាក់តម្លៃលក់និងតម្លៃសេវាទៅតាមទីតាំងប្រកបអាជីវកម្មលោកថាប្រសិនបើម្ចាស់អាជីវកម្មទាំងនោះយកថ្លៃលើសពីការកំណត់ក្នុងតារាងគឺភ្ញៀវមានសិទ្ធិប្តឹងទៅអាជ្ញាធរចំពោះករណីក្រាលកន្ទេលក្រោមដើមឈើក្បែរមាត់ឆ្នេរមានការយកលុយពីភ្ញៀវលោកណែនាំឲ្យទៅសួរខាងមន្ទីរទេសចរខេត្តកែបឬអាជ្ញាធរខេត្តកែបវិញ អ្វីដែលសំខាន់គឺខ្ញុំជំរាបជូនបងខ្ញុំនិយាយថាសំខាន់គឺអ្នកលក់អ្នកទិញគាត់ត្រូវគ្នាព្រោះព្រៀងគ្នានៅក្នុងតម្លៃមួយហ្នឹងទូការយើងអត់ចង់ឲ្យមានការឡើងថ្លៃទេយើងបានសេចក្តីជូនដំណឹងឲ្យសុំអំពើទៅគាត់ចឹងហើយប៉ុន្តែទោះបីមិនមានគេអត់រួចទេសារបុនទីនទេអាចថាមានការឡើងថ្លៃខ្លះៗវាគេអត់រួចទេយើងបោះកុំឲ្យតែតម្លៃហ្នឹងវាអាចខ្លាំងវាគួរហេតុពេកទៅវាអាចជាការប៉ះពាល់មួយដល់បងប្អូនទេសចរយើ
អាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីប្រធានមន្ទីរទេសចរខេត្តកែបលោកសោមចន្ទានិងអភិបាលខេត្តកែបលោកកែនសថាបានទេនៅថ្ងៃទី3ខែតុលាជុំវិញការឡើងថ្លៃនិងការយកលុយថ្លៃទីតាំងក្រាលកន្ទែលនៅមាត់សមុទ្រដោយសារទូរស័ព្ទរោតែគ្មានអ្នកទទួល អញ្ញាធមមិនទាន់បង្ហាញរបាយការណ៍ចំនួនភ្ញៀវទេសចរទៅកំសាន្តនៅខេត្តកែបក្នុងពិធីបុណ្យភ្ជុំបិណ្ឌ3ថ្ងៃសម្រាប់ឆ្នាំ2015នោះនៅឡើយប៉ុន្តែកាលពីពេល3ថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំ2018ភ្ញៀវទេសចរធ្វើដំណើរកំសាន្តនៅខេត្តកែបមានការថយចុះជាងឆ្នាំ2017របាយការណ៍របស់ក្រសួងទេសចរកាលពីក្រោយពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំ2018បញ្ជាក់ថាក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យភ
ចំនួនប្រជាជនក្នុងខេត្តកំពង់ចាមមានចំនួនប្រមាណជាង 11,000នាក់ស្មើនឹង 20.6% ស្មើនឹង 26% ប្រធានសហព័ន្ធសហជីពកម្មករវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមមរិទ្ធីប្រាប់ថាការឡើងថ្លៃហួសហេតុក្នុងពិធីបុណ្យទាននៅខេត្តកែបនិងនៅទីតាំងទេសចរផ្សេងទៀតនៅកម្ពុជាជារឿងកើតឡើងដដែលៗកែមិនឡើងរាប់ឆ្នាំមកហើយ លោកថាខ្លួនលោកក៏ធ្លាប់មានបទពិសោធន៍រងគ្រោះពីការយកលុយដោយមិនដឹងពីមូលហេតុពីក្រុមទាភាសីនៅមាត់សមុទ្រឆ្នេរកែបរឿងយកកន្ទែលទៅក្រាលក្រោមដើមឈើក្នុងតម្លៃ 20,000 រៀលនៅថ្ងៃធម្មតាលោកមុំរដ្ឋីយល់ថាអាជ្ញាធរមិនគួរអំពាវនាវតែមាត់ទេគឺត្រូវបង្កើតច្បាប់ហើយចុះអធិការកិច្ចនៅថ្ងៃបុណ្យទានដើម្បីធានាថាកុំឲ្យកើតមានករណីម្ចាស់អាជីវករឡើងថ្លៃទំនិញនិងសេវាកម្មស្រែកតែនឹងចិត្ត លោកថាការបណ្ដាលឲ្យមានការដំឡើងថ្លៃស្រែកតែនឹងចិត្តបែបនេះជាហេតុធ្វើឲ្យភ្ញៀវទេសចររត់ពីកន្លែងមួយទៅកន្លែងមួយទៀតមិនតែប៉ុណ្ណោះកន្លែងទេសចរមួយនោះត្រូវជាប់ឈ្មោះអាក្រក់លែងមានអ្នកទៅលេងកំសាន្តទាំងភ្ញៀវជាតិនិងអន្តរជាតិតួយ៉ាងដូចជាករណីរមណីយដ្ឋានទន្លេបាទីនៅខេត្តតាកែវនិងរមណីយដ្ឋានគៀនស្វាយនៅខេត្តកណ្ដាលជាដើម ដូច្នេះគេមានការអនុញ្ញាតពីអាជ្ញាធរហើយអាចទៅមានការហុកខិតចែកលុយគ្នាចែកអីរួមមកក៏យកមកប្រទេសរបស់មិនចែកគ្នាហ្នឹងហើយបើមានការអនុញ្ញាតទៅគេហ្មែនគេទៅគេប្រទូកប្រទេសពេញមកសមុទ្រហើយយកដល់យកលុយពីប្រជាជនចឹងហើយហើយអាជ្ញាធរអត់ដឹងរឿងខ្ញុំអត់ជឿទេហ្នឹងហ្នឹងអញ្ចឹងគេថាអាជ្ញាធរឬមកក៏រត់យើងទាល់ហ្មងត្រូវតែមានវិធីសាស្ត្រទប់ស្កាត់ហើយពាក់ព័ន្ធនឹងការឡើងថ្លៃជាតិណាអូតែលឡើងឡ
ថ្វីបាននាំពាក្យក្រសួងទេសចរថាក្រសួងបានបង្គាប់ឲ្យម្ចាស់អាជីវកម្មដាក់តារាងតម្លៃតាមទីតាំងប្រកបអាជីវកម្មតែពលរដ្ឋថាទីតាំងទេសចរនៅខេត្តកែបមិនបានដាក់តារាងតម្លៃឡើយ ពលរដ្ឋបានចូលទៅបញ្ចេញមតិទាមទារឲ្យអាជ្ញាធរខេត្តកែបដាក់តម្លៃរាយនាមតម្លៃតូបនិងតម្លៃទំនិញក្នុងពេលបន់ឲ្យភ្ញៀវទេសចរមើលដោយនៅរមណីយដ្ឋានច្រកល្អៀងក្នុងខេត្តពោធិ៍សាត់ដែរពួកគេក៏ទាមទារឲ្យអាជ្ញាធរបកស្រាយករណីក្រាលកន្ទែលតាមខឿនជាប់មាត់ទឹក
ត្រូវបង់លុយឲ្យមនុស្សមួយក្រុមដែលពលរដ្ឋមិនដឹងថាមូលហេតុអ្វីត្រូវបង់លុយហើយអ្នកទារភាសីនោះជាអាជ្ញាធររឺខាងណាឲ្យពិតប្រាកដ จันนิงชมคายสนองอาซีซีไรเรกาติรัฐนีวอชิงตันบัลลูนในเนียงเตอร์บานสดับปอดเมียนประจำทางไงระบบวิทยุอาซีซีไรได้เรียบจอมจูนโดยขยมบาดมวงในเรดประรัฐนีวอชิงตันสหรัฐอเมริกสมลุนในเนียงรองจำสดับการปฏิบัติสายระบบยิงขยมชีบันตอนในเปิลบันไตเตียดนี้ លោកនាងជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមិនសេចក្តីរាយការណ៍ពីស្ដារស្ដីអំពីការត្រៀមលក្ខណៈដាំដុះក្នុងរដូវរំហើយដើម្បីទទួលបានទិន្នផលខ្ពស់ហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅ សក្តីរាយការណ៍ពិស្ដាលោករនាងជាទីមេត្រីរដូវវស្សានឹងបញ្ចប់ទៅនៅពេលឆាប់ឆាប់ខាងមុខនេះហើយរដូវរំហើយនឹងចូលមកបន្តកសិករក៏ត្រូវរៀបចំផែនការដាំដុះទៅតាមស្ថានភាពអាកាសធាតុនៃរដូវកាលនីមួយៗនោះដែរតើកសិករគួរត្រៀមលក្ខណៈយ៉ាងដូចម្តេចខ្លះក្នុងដំណើរការដាំដុះនៃរដូវរំហើយខាងមុខនេះដើម្បីឲ្យទទួលបានផលល្អនោះ ពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេចបណ្ឌិតជំរាបជូនអំពីរឿងនេះដូចតទៅអ្នកជំនាញខាងកសិកម្មបានផ្ដល់នៅវិធីសាស្ត្រនិងបទពិសោធន៍ល្អៗមួយចំនួនដល់កសិករមុនរដូវកាលថ្មីចូលមកដល់គឺរដូវរំហើយពួកគាត់ថាកសិករគួរឆ្លាតវៃនៅក្នុងការផ្លាស់ប្ដូររបៀបនៃការដាំដុះរបស់ខ្លួនខ្លះដើម្បីស្របទៅតាមការប្រែប្រួលអាកាសធាតុទើបអាចកាត់បន្ថយបញ្ហាប្រឈមនិងទទួលបានទិន្នផលខ្ពស់ មន្ត្រីគ្រប់គ្រងកម្មវិធីប្រតិបត្តិការថ្នាក់មូលដ្ឋាននៃអង្គការសេដាលោកគៀមមករាឌីមានប្រសាសន៍ថារឿងសំខាន់ដែលកសិករត្រូវគិតគូរអំពីគម្រោងដាំដុះរបស់ខ្លួននោះកសិករត្រូវគិតគូរអំពីគម្រោងដាំដុះរបស់ខ្លួនឲ្យត្រូវតាមទីតាំងភូមិសាស្ត្រនិងស្ថានភាពដីដែលអំណោយផលសម្រាប់ដំណាំមួយចំនួនសូមឆ្លើយកម្មនេះមានទៅវាមានខ្សែសាផ្នែកជាច្រើនហើយជាងដោយសារ ជាតិតទៅនឹងត្រូវមានដំណាំហូបផ្លែក៏មានដំណាំថាអនុផលនឹងពីពួកស្ដាយពួកឯងនឹងរកផ្សេងទៀតអញ្ចឹងជាតិតទៅតាមស្ថានភាពដីតាមលក្ខណៈធម្មជាតិរបស់តំបន់បាទអញ្ចឹងបើសិនជានេះយើងអាចបែងចែកបាទទៅតាមប្រភេទដំណាំហើយគឺជាតិតទៅនឹងទៅតាមតំបន់ដែរឬជាតិតទៅថា ពីហនៅកោះតុងយ៉ាងទៅតែកសិករគួរដាំអីអញ្ចឹងវាមិនមែនឲ្យកសិករទៅដាំស្រូវធ្វើស្រែអីចឹងទេលោកបន្តថាក្រៅពីនេះគឺមានការត្រៀមពូជការរៀបចំសម្អាតដីដាំដុះប្រព័ន្ធទឹកស្រោចស្រពនិងការកសាងទំនាក់ទំនងទីផ្សារជាដើមលោកបន្តថានៅចុងរដូវវស្សាឬដើមរដូវរំហើយនៅសម្បូរទឹកគ្រប់ទីកន្លែង ដូច្នេះកសិករត្រូវរកវិធីទប់ឬស្ទាក់ទឹកទប់ប្រើប្រាស់ឲ្យគ្រប់គ្រាន់រហូតទៅដល់រដូវប្រាំងបើអាចធ្វើទៅបានដើម្បីជៀសវាងកុំឲ្យជួបបញ្ហាខ្វះទឹកពាក់កណ្ដាលទីឬខ្វះទឹកនៅពេលដំណាំជិតទទួលផលមានប្រហែលគ្នានេះគឺស្ទាក់ទងយុទ្ធសាស្ត្រឲ្យបើសិនជាដំណាំអនុផលគឺរដូវរំហើយហ្នឹងគឺនៅតាមមាត់ទន្លេឬតាមដងព្រែកនៃទន្លេហ្នឹងគឺគេចាប់ផ្ដើម เตรียมจำจูรอดใดเวงไอ้ที่เตรียมปูจำนำเตรียมจำนำนาได้คือเคยดำเสียตีซาดำนำนาได้คือดำลูกไอ้ยังเซ็งเซ็งยังเซ็งเซ็งเลยตามหมอดทะเลบานไปโดยที่มีจำนำสดายจำนำโตคลาสเตอร์ในตามต่อให้มีตามถนัดจุไอแทนเดียดเอง ជាទូទៅរដូវរំហើយមានរយៈពេលប្រមាណ3ខែគឺចាប់ពីខែវិច្ឆិកាដល់ខែមករានៃឆ្នាំនីមួយៗនៅក្នុងរដូវរំហើយនេះដែរកសិករដែលធ្លាប់ទទួលបានភាពជោគជ័យជាច្រើនឆ្នាំមកហើយក្នុងរបរកសិកម្មនេះគឺលោករស់ម៉ៅនៅស្រុកត្រាំកក់ខេត្តតាកែវក៏បានចែករំលែកនៅបទពិសោធន៍មួយចំនួនដែរទាក់ទងនឹងការដាំដុះក្នុងរដូវកាលរំហើយនេះលោករស់ម៉ៅមានការកត់សម្គាល់ថា
នៅរដូវវស្សាមានភ្លៀងធ្លាក់ច្រើនធ្វើឲ្យដីសើមខ្លាំងទោះដល់រដូវរំហើយក៏ដោយក៏ដីនោះមិនទាន់អាចស្ងួតល្មមដែលអាចដាំដុះបានល្អដែរដូច្នេះលោកប្រយោជន៍បល់ថាកសិករត្រូវកាប់ឬភ្ជួរបំផុសដីនោះហាលទុកឲ្យស្ងួតល្អជាមុនសិនយីតោក៏ត្រៀមលក្ខណៈដែលដាំនឹងគឺក៏ត្រៀមទី1ក៏ត្រៀមពូជត្រៀមពូជចឹងទៅទី2ក៏ เตรียมใบตะโบเตรียมไอโกเตรียมไอเซ็งเซ็งมวยเจี๊ยบคือกอดจัวใดนั้นตกมาบ้านมาซาตะปีซาตั้งใบดอลไข่ลำไห้นั้นปวดกอดไอดำเต้าใบเบียทูไฮสมาวกับเบียดดอกเจี๊ยบจังปวดกอดไอกอดกำปองจะจัวมาดองตะปีดองลำใบแม่แต่ดำนกไข่ลำไห้นั้น លោកបន្តថាចំពោះជីបំពន់តាមបែបធម្មជាតិនឹងត្រូវធ្វើត្រៀមទុកជាមុនដែរដូចជាដីដំបូកជីលាមកសត្វនិងស្លឹករុក្ខជាតិជាដើមបាទអញ្ចឹងមួយទៀតគឺគាត់ធ្វើដីហ្នឹងឲ្យវាល្អដែរហើយគាត់ត្រៀមអាចគោដីដំបូកហ្នឹងឲ្យស្ងួតឲ្យស្ទក់បាវស្អីទុកជាងទៅឯកាលណាដែលគាត់មិនត្រៀមអញ្ចឹងអាចគោនៅស្រស់ ឬមួយដីនៅសើមគាត់មិនអាចដាំបានទេអាសន្នផ្លាញ់ហ្នឹងច្រើនកសិកររស់មៅបានបញ្ជាក់ដែរថារដូវរំហើយជារដូវមួយដែលកសិករមានឱកាសដាំដុះបានទិន្នផលខ្ពស់គុណភាពដំណាំក៏ល្អដោយសារតែអាកាសធាតុអំណោយផលបានល្អដែរដូចជាអាកាសធាតុត្រជាក់ល្មមពុំមានភ្លៀងធ្លាក់ជោកជាំខ្លាំងនិងពុំសូវមានសត្វល្អិតបំផ្លាញឡើយលោករំលឹកថា ការត្រៀមលក្ខណៈជាមុននៅក្នុងការដាំដុះនេះມັນធ្វើតែចំពោះរដូវរំហើយនោះទេគឺត្រូវធ្វើគ្រប់រដូវកាលទាំងអស់ជាលក្ខណៈវល់ជុំដូចជានៅមុនរដូវវស្សាមុនរដូវប្រាំងក៏ត្រូវធ្វើដូចគ្នានេះដែរលក្ខជំនាញផ្សេងៗឬមួយកសិករណាគំរូអីដែលគេក្លំនេះហ្នឹងគឺជួយណែនាំពួកគាត់ថាធ្វើម៉េចគេឲ្យដាំឲ្យបានមក បានន័យថាមកឆ្នាំពេញណាឲ្យដាំជុំមកវិលជុំអញ្ចឹងទៅណាអញ្ចឹងពួកគាត់អាចមើលដីណាដែលដីជួលដីណាដីទំនាបអញ្ចឹងដូចជាហើយអញ្ចឹងមកគាត់ដាំបន្តដល់ដល់ហើយចប់ដល់ហើយមកគាត់ដល់កាច់ជាងនេះគឺគាត់អាចដាំម្ដងទៀតឬមួយ គាត់ប្រមូលផលទៅកន្លះហើយគឺគាត់ជួវាលុបដើម្បីទុកសម្រាប់ដាំបន្តទៀតបើចឹងពួកគាត់អាចធ្វើបានក្នុងមួយឆ្នាំនឹងផ្ដាំបានពេញចំណែកទីផ្សារលោកកសិផលវិញលោកគៀមមករាឌីក៏បានផ្ដល់នៅបទពិសោធន៍មួយចំនួនដែរលោកថាបញ្ហាទីផ្សារក៏ត្រូវសម្លឹងមើលរកទុកជាមុនដែរថាតើដំណាំណាខ្លះដែលជាតម្រូវការចាំបាច់របស់ទីផ្សារ ហើយក៏មិនគួរដាំមុខដំណាំដូចគ្នាច្រើនពេកនៅក្នុងសហគមន៍តែមួយនោះដែរបើសិនជាចង់បានតម្លៃខ្ពស់គឺអាចនឹងរកនៅដៃគូឬក៏អ្នកទីផ្សារឬក៏ក្រុមហ៊ុនដើម្បីឲ្យមានអាជីវកម្មសន្យាអីឬក៏ជាប់ទំនាក់ទំនងអីទៅដើម្បីឲ្យមានអ្នកទិញបានដែលថា ទូទៅដល់ការជួយដល់ពជាកសិករនឹងខ្ញុំឲ្យគេប្រថោកតម្លៃនៅពេលរហូតមកដល់ច្រើនហ្នឹងបាទអញ្ចឹងអាចគាត់គិតគូរជាមុនតើតើងរកដៃគូផ្សេងបាទតើតើនឹងរកដៃគូជាកតាចម្បងណាដែលពជាកសិករនឹងគឺអាចនឹងទទួលបានចំណផលហើយលក់បានតម្លៃថ្លៃទោះយ៉ាងណាអ្នកជំនាញផ្ដល់យោបល់ថាកសិករនៅតំបន់ផ្សេងផ្សេង គួរជួបប្រជុំគ្នាឲ្យបានញឹកញាប់ដើម្បីផ្លាស់ប្ដូរនៅបទពិសោធន៍គ្នាព្រោះនៅតំបន់នីមួយៗតែងតែមានលក្ខណៈពិសេសរៀងៗខ្លួនដែលចាំបាច់កសិកររៀនសូត្រពីគ្នាទៅវិញទៅមកខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន
បាទលោកនាងជាទីមេត្រីជាបន្តទៅទីនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់គណៈបាសង្គ្រោះជាតិប្រកាសមិនទទួលស្គាល់ការបោះបង្គោលព្រំដែនប្រទេសកម្ពុជាវៀតណាមដោយបដិញ្ញាថានឹងសាររើឡើងវិញនៅសន្ធិសញ្ញាព្រំដែនដែលគណៈបកនេះអះអាងថាខុសច្បាប់ក៏ប៉ុន្តែលោកហ៊ុនសែនថាការឯកភាពលើការបោះបង្គោលព្រំដែននេះគឺរឹតចំណងទំនាក់ទំនងល្អរវាងប្រទេសទាំងពីរកម្ពុជាវៀតណាមលោករនាងកញ្ញាណាសាត់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទថនតារ៉ូខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា វិទ្យុអាស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី 15,275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9,700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.myvideo សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីបានទទួលព័ត៌មានថ្មីៗទាន់ហេតុការណ៍នឹងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា